សូមគោរពជម្រាបសួរប្រិមត្តដែលជុំតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថានាយតាស៊ីប្រកុលផ្ទះឲ្យភរិយាចេញទៅរស់នៅជាមួយនឹងនាយក្រូចបាទប្រិមត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវមួយចំនួនរបស់នាយតាស៊ីដែលគេស្គាល់ថាជាតារាកំប្លែងដ៏ល្បីប្រចាំស្ថានីយ៍ទូរទស្សន៍ CTN បន្ទាប់ពីបាទលោកធ្វើការលែងលះគ្នាជាមួយនឹងភរិយានៅស្របពេលដែលលោកចេញទៅបួសនៅក្នុងនោះផងដែរបាទតាមរយៈការដឹងលោកបានធ្វើការលែងលះជាមួយនឹងអ្នកនាងភីមហើយប្រគល់ផ្ទះសម្បែងព្រមទាំងកូននិងទ្រព្យសម្បត្តិផ្សេងៗឲ្យទៅនាងភីមទាំងអស់ហើយលោកបានចេញតែខ្លួនតែប៉ុណ្ណោះនៅក្នុងនោះផងដែរលោកបានចេញទៅបាត់ដៃទៅទេយកលោកគិតថានឹងបួសអស់មួយជីវិតប៉ុន្តែដោយសារតែជំងឺធ្វើទុកលោកខ្លាំងពេកលោកក៏មិនអាចបួសបន្តទៅមុខទៀតបានលោកក៏បានលាចាក់សិក្ខាបទស្របពេលដែលលោកកំពុងតែមានជំងឺជាទម្ងន់ហើយខាងសមាគមសិល្បករខ្មែរក៏បញ្ជូនលោកទៅមន្ទីរពេទ្យភ្លាមភ្លាមតែម្ដងនាយតាក់ស៊ីធ្លាប់បានបញ្ជាក់ថាបានលោកលែងលះជាមួយនឹងអ្នកនាងភីមទៅហើយបានអ្នកនាងភីមយកអ្នកណាក៏យកស្រីទៅចិត្តរបស់គាត់ប៉ុន្តែអ្វីដែលសំខាន់ពេលដែលនាយសឹកមកវិញគឺគ្មានអ្វីទាំងអស់មានតែខោមួយចង្កេះឆ្អេះនឹងខ្លួនហើយនឹងវ៉ាលីខោអាវបន្តិចបន្តួចតែប៉ុណ្ណោះនៅពេលនេះបាននាយកំពុងតែរស់នៅផ្ទះនាយក្រូចដែលជាតារាកំប្លែងរួមអាជីពជាមួយនឹងគ្នានៅក្នុងនោះផងដែរអ្នកនាងភីមលែងប្តីមិនទាន់បានប៉ុន្មានផងស្រាប់តែមានប្តីថ្មីយកមកអោបក្រសោបបាត់ទៅហើយបាទដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribeនឹង live បន្ទាប់ពីសម្រាប់ចិត្តចូលសាងព្រះធ្នូអន្តតស៊ីបានប្រគល់ផ្ទះនិងទ្រព្យសម្បត្តិទៅឲ្យអ្នកនាងភីមជាភរិយាអស់គ្មានសល់ប៉ុន្តែបុស្សមិនទាន់បានប្រមាណថ្ងៃផងស្រាប់តែលោកមានជំងឺជាទម្ងន់ក៏សម្រាប់ចិត្តសឹកឡើងវិញតែត្រូវភរិយាបដិសេធមិនយកធ្វើជាប្តីមកទៀតទេពេលនេះលេចឮថាអន្តតស៊ីបានទៅរស់នៅជាមួយនឹងនាយក្រូចទៅវិញចំពោះព័ត៌មាននេះលោកតាស៊ីធ្លាប់បានប្រាប់ថាចំពោះការរស់នៅរបស់ខ្ញុំឥឡូវកំពុងស្ថិតនៅជាមួយនឹងនាយក្រូចគាត់យកមកចិញ្ចឹមសិនស្នាក់នៅជាមួយនឹងគាត់បន្តអាសន្នហើយបន្តមកទៀតខ្ញុំគិតថាយើងរកបានត្រនំនឹងយកម្ដាយយកមកចិញ្ចឹមវិញហើយនឹងមើលថែជំងឺរបស់គាត់គឺខ្ញុំនៅតែចិញ្ចឹមម្ដាយដែលគាត់មានជំងឺផងដោយឡែកចំពោះការចូលប្រឡូកនៅក្នុងវិស័យសិល្បៈវិញនោះលោក Victor ក៏បានទទួលយកអន្តតាក់ស៊ីមកលេងកំប្លែងនៅក្នុងក្រុម CTN វិញដោយតម្រូវឲ្យសម្ដែងរួមជាមួយនឹងភរិយាដូចដើមនាយតាក់ស៊ីរៀបរាប់ទៀតថាចំពោះការសម្ដែងសិល្បៈកំប្លែងនៅពេលនេះណាខ្ញុំចូល CTN វិញហើយរឿងនឹងដូចដើមគឺយើងសម្ដែងជាមួយនឹងគ្នាចាប់ដៃគូជាមួយគ្នាហើយយើងរាប់អានជាបងប្អូនអ្នកតាស៊ីបានបន្តទៀតថាខ្ញុំជូនពរឲ្យគាត់ចាប់ដៃគ្នាចេះស្រឡាញ់គ្នាថែរក្សាគ្នានិងស្រឡាញ់កូនខ្ញុំដូចជាកូនរបស់គាត់វិញផងឲ្យគាត់នឹង
ទំនុកបំរុងនិងចម្រុងចម្រើនរហូតស្រឡាញ់គ្នាដល់ចាស់ព្រឹទ្ធចាស់ព្រេងបាននឹងចាស់កោងខ្នងគឺខ្ញុំជូនពរនឹងផុសចេញពីចិត្តតែម្ដងអត់មានថ្នាំងថ្នាក់ចិត្តអីបន្តិចនោះទេចំពោះការចង់បានគូជីវិតថ្មីដែរឬយ៉ាងណារឿងនឹងខ្ញុំអត់ទាន់គិតទេព្រោះត្រូវចិញ្ចឹមបីបាច់បាទមើលថែអ្នកម្ដាយដែលកំពុងមានជំងឺហើយនឹងមើលថែគាត់សិនឲ្យបានល្អសិននេះបើតាមការបញ្ជាក់បាទអំពីនាយតាក់ស៊ីបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា